រុស្ស៊ីនៅក្នុងពេលថ្មីថ្មីនេះបានតែនៅមីស៊ីប៉ាលេស្ទីកអន្តរទ្វីបនុយក្លេអ៊ែរថ្មីមួយទៀតរបស់ខ្លួនត្រឹមរយៈពេលប្រហែលថ្ងៃប៉ុណ្ណោះបន្ទាប់ពីវិមានក្រុមឡាំងបាននិយាយថាការប្រើប្រាស់អាវុធនុយក្លេអ៊ែរទៅលើអ៊ុយក្រែនគឺជារឿងប្រឌិតទេលោកឧត្តមសេនីយ៍សេហ្គីការកៅដែលជាមេបញ្ជាការកងទ័ពមីស៊ីយុទ្ធសាស្ត្ររបស់រុស្ស៊ីបានមានប្រសាសន៍នៅក្នុងសន្និសីទយោធាកាលពីថ្ងៃម្សិលមិញថ្ងៃទី18វិច្ឆិកាដែលថារុស្ស៊ីនៅក្នុងពេលថ្មីៗនេះបានតែយ៉ាងជោគជ័យនៅមីស៊ីសាមាតដែលគេស្គាល់ថាស្តាំងពីលោក Vladimir Putin ក៏បានបង្ហាញខ្លួននៅក្នុងវីដេអូមួយគឺលោកបានពិនិត្យតរតែម្ដងនៅក្នុងការតេស្តស្តាំងពីដែលបានហោះជាលើកដំបូងកាលពីខែមេសាកន្លងទៅនិងម្ដងទៀតនៅក្នុងខែវិច្ឆិកានេះហើយលោកក៏បានបញ្ជាក់ផងដែរថាមីស៊ីប៉ាឡេស្ទីកថ្មីមួយនេះគឺនឹងធ្វើឲ្យសត្រូវរបស់រុស្ស៊ីកឹតពីរដងមុននឹងធ្វើការគម្រាមកំហែងសម្រាប់ស្តាំងពីនេះគឺវាមានសមត្ថភាពនៅក្នុងការដឹកក្បាលគ្រាប់នុយក្លេអ៊ែររហូតដល់ទៅ10ឯណោះដែលវាអាចវាប្រហាររាប់ពាន់គីឡូម៉ែត្រគឺទៅដល់អឺរ៉ុបឬក៏ទៅដល់សហរដ្ឋអាមេរិកទៀតផងប្រភពជាច្រើនរបស់ក្រសួងការពារជាតិរុស្ស៊ីបានអបអរសាទរនូវសមត្ថភាពដែលមីស៊ីលមួយនេះគេចផុតអំពីការចាប់ស្ទាក់បានទៀតផងការកើក៏បាននិយាយទៀតថាកាលពីថ្ងៃម្សិលមិញនោះគឺថាកងទ័ពមីស៊ីលរុស្ស៊ីគឺត្រៀមរួចរាល់នៅក្នុងការផ្ដល់ឲ្យនៅដំណាក់កាលទី2របស់ពួកគេនៃការតេស្តមីស៊ីលល្បឿនលឿនជាងសម្លេង Avenger ផងដែរតាមរយៈរូបលោកគឺបានបញ្ជាក់ផងដែរថាមានតអង្គភាពយោធាមួយគត់ដែលបំពាក់ជាមួយនឹងមីស៊ីលល្បឿនលឿនជាងសម្លេងមួយនេះហើយវាអាចដឹកទាំងក្បាលគ្រាប់នុយក្លេអ៊ែរនិងមានល្បឿនលើសពីសម្លេងដល់ទៅ20ដងឯណោះប្របាយការណ៍ជាច្រើននៃការតេស្តមីស៊ីលថ្មីចុងក្រោយតែប្រហែលថ្ងៃបន្ទាប់ពីអ្នកនាំពាក្យនៃវិមានក្រមឡាំងបានទាត់ចោលនៅពាក្យដែលគេថារុស្ស៊ីគម្រាមកំហែងនៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅលើទឹកដីអ៊ុយក្រែនគឺលោក Dmitry Peskov បានមានប្រសាសន៍ថាសំណួរទាំងអស់គឺជាសំណួរនៃការស្រមើស្រមៃដែលมันអាចទទួលយកបានវាគឺជារដ្ឋនីរបស់អឺរ៉ុបដែលគេកំពុងតែនិយាយរឿងរ៉ាវនេះគេនិយាយដើម្បីបង្កភាពតានតឹងនៅក្នុងតំបន់គ្រោះថ្នាក់ដែលមានសក្តានុពលការពិខាយកកដានៅពេលដែលមានវហាសាស្ត្រនុយក្លេអ៊ែរចេញពីវិមានក្រំឡាំងច្រើននោះគឺភាពតានតឹងពិតជាកើតមានខ្លាំងមែនលោកពូទីនគឺបានប្រមានថារុស្ស៊ីអាចនឹងដាក់ពង្រាយសាតាំងពីដែលមានសមត្ថភាពនុយក្លេអ៊ែរនេះយ៉ាងយូរបំផុតនៅចុងឆ្នាំ2022នេះមកដល់ពេលនេះលោកមិនបានអះអាងស្រដៀងរឿងរ៉ាវនេះទេសម្រាប់ទូរទស្សន៍រដ្ឋរុស្ស៊ីក៏បានផ្សព្វផ្សាយថាការប្រើប្រាស់សាតាំងពីគឺជាឧបករណ៍នៃការឃោសនាគម្រាមកំហែងលោកខាងលិចគឺ Dmitry Kiselyov នៅក្នុង show ប្រចាំសប្តាហ៍របស់លោកបាននិយាយថាអង់គ្លេសគឺជាប្រទេសដ៏តូចមួយត្រូវតែមួយគ្រាប់ Zamat គឺនឹងគ្រប់គ្រាន់នៅក្នុងការពន្លិចវាតែម្ដងហើយសាតាំងពីត្រូវបានគេរាយការណ៍ថាមានសមត្ថភាពនៅក្នុងការឈានទៅកាន់ចក្រភពអង់គ្លេសត្រឹមតែរយៈពេល3នាទីតែប៉ុណ្ណោះនៅក្នុងសប្តាហ៍នេះជាកិច្ចប្រជុំ G20 ដែលបានប្រព្រឹត្តឡើងនៅឯកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីនៅក្នុងកិច្ចប្រជុំកម្ពុជា G20 គេបានកើតឡើងនៅការដាក់សម្ពាធអន្តរជាតិឲ្យក្រុងមូស្គូមានកម្រិតឯកាខ្លាំងហើយបានថ្កោលទោសតាមរយៈការចូលរួមនៃសេចក្តីសម្រេចរួមអំពីការលុកលុយរបស់រុស្ស៊ីប្រឆាំងអ៊ុយក្រែននៅក្នុងចំណាត់ការដ៏ខ្លាំងក្លាចិននៅក្នុងសប្តាហ៍នេះបាននិយាយថាគេស្វាគមន៍ចំពោះសេចក្តីប្រកាសរបស់រុស្ស៊ីនៅក្នុងការមិនប្រើប្រាស់អាវុធនុយក្លេអ៊ែរទៅលើអ៊ុយក្រែនបន្ទាប់ពីកិច្ចប្រជុំនៅឯរុស្ស៊ីនៅកោះបាលីវ៉ាងយីដែលជារដ្ឋមន្ត្រីការបរទេសចិនបាននិយាយថាក្រុងមូស្គូក៏បានបញ្ជាក់នៅចំហររបស់ពួកគេថាការធ្វើសង្គ្រាមនុយក្លេអ៊ែរជារឿងដល់ពុំអាចទៅរួចហើយជារឿងដែលមិនអាចទទួលយកបានដែរសង្គ្រាមនុយក្លេអ៊ែរត្រូវបានស្ថិតនៅក្នុងបរិបទមួយដែលជាយុគសម័យនៃសង្គ្រាមត្រជាក់ហើយសង្គ្រាមនុយក្លេអ៊ែរវាស្ថិតនៅក្នុងដៃនៅក្នុងប្រទេសណាដែលមានអាវុធនុយក្លេអ៊ែរដែលមានតួយ៉ាងចំនួនសង្គ្រាមត្រជាក់គឺមានតែសហរដ្ឋអាមេរិកនិងសហភាពសូវៀតតែប៉ុណ្ណោះប៉ុន្តែមកដល់បច្ចុប្បន្ននេះអាវុធនុយក្លេអ៊ែរមាននៅបណ្ដាប្រទេសមួយចំនួនទាំងតូចទាំងធំដែរហើយវាដើរតួនាទីជាខ្លាំងក្រោយពីការដែលចងសន្ធិសញ្ញាក្រុមប្រទេសដែលមានអាវុធនុយក្លេអ៊ែរបានរៀបចំខ្លួននៅក្នុងការមិនធ្វើឲ្យមានការរីកសាយនៅអាវុធនុយក្លេអ៊ែរទាំងអស់នោះហើយនៅប្រើប្រាស់ក្នុងគោលបំណងការពារប្រទេសរបស់ពួកគេយ៉ាងណានៅក្នុងឆ្នាំ1962វិបត្តិគុយបាសឹងតែធ្វើឲ្យពិភពលោកទាំងមូលធ្លាក់ទៅក្នុងជ្រោះនៃសង្គ្រាមនុយក្លេអ៊ែរទៅហើយប៉ុន្តែគ្រោះថ្នាក់នេះត្រូវបានបង្វែរវិញដោយគ្មានការដោះស្រាយតាមរយៈអាវុធនុយក្លេអ៊ែរនោះទេភាពស្ងប់ស្ងាត់អស់រយៈពេលជាច្រើនឆ្នាំតែពាក្យថានុយក្លេអ៊ែរត្រូវបានចូលទៅក្នុងរបៀបវារៈពិភពលោកវិញនៅក្នុងឆ្នាំ2022នេះពោលគឺនៅក្នុងសម័យកាលដែលរុស្ស៊ីបើកសង្គ្រាមប្រឆាំងឈ្លានពានទៅលើអ៊ុយក្រែនការគម្រាមនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែរគឺមានតាំងតែពីលោក Vladimir Putin ឲ្យមានការបំរុងជើងការខ្ពស់បំផុតនៅចុងខែកុម្ភៈ
ក្រោយតែពីប្រហែលថ្ងៃដែលលោកបានធ្វើការលុកលុយទៅកាន់អ៊ុយក្រែននោះនៅពេលនោះហើយដែលអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងហៅកាត់ថា NATO គឺបានរួមគំនិតគ្នានៅក្នុងការពិភាក្សានិងទប់ស្កាត់មិនឲ្យរុស្ស៊ីបោះជំហានគ្រោះថ្នាក់នោះទេហើយសមត្ថនេះគឺជាលទ្ធផលមួយនៃការឆ្លើយតបរបស់រុស្ស៊ីចំពោះការខិតខំប្រឹងប្រែងរបស់ NATO នៅក្នុងការពង្រីកនិងការទប់ស្កាត់មិនឲ្យរុស្ស៊ីប្រើប្រាស់នូវអាវុធនុយក្លេអ៊ែរហើយលោក Putin មិនត្រឹមតែនិយាយអំពីសមត្ថទេគាត់ក៏និយាយអំពី Zircon ក៏ដូចជា Kinshell សុទ្ធសឹងតែជាអាវុធមីស៊ីលល្បឿនលឿនជាងសម្លេងនិងបញ្ជាក់ថាគ្មានអ្វីអាចបញ្ឈប់រុស្ស៊ីបាននោះទេសមត្ថរបស់រុស្ស៊ីគឺស្ថិតនៅក្នុងកំណត់ត្រាមួយដែលបញ្ជាក់ផងដែរថាវាគឺជាប្រភេទមីស៊ីលប៉ាឡេស្ទិកអន្តរទ្វីបរយៈចម្ងាយវែងបំផុតនៅក្នុងពិភពលោកនេះគឺដល់ទៅ 18,000 គីឡូម៉ែត្រឯណោះហើយទម្ងន់របស់វាគឺ210តោនវាប្រើប្រាស់បច្ចេកវិទ្យាប្រេងឥន្ធនៈរាវហើយមានល្បឿនគ្រប់គ្រាន់នៅក្នុងការដែលគេវាតម្លៃថាប្រើប្រាស់រយៈពេលតែ3នាទីប៉ុណ្ណោះគឺទៅដល់អឺរ៉ុបខាងលិចតែម្ដងវាអាចដឹកក្បាលគ្រាប់នុយក្លេអ៊ែរ10ទៅដល់15ឯណោះយ៉ាងដូច្នេះលោកពូទីនបានមានអំណួតនិងបរិយាយថាវាគឺជាប្រភេទអាវុធដែលពិភពលោកមិនទាន់មានដូចរុស្ស៊ីនោះទេហើយដែលពិភពលោកគិតដោយប្រុងប្រយ័ត្នបំផុតចំពោះរុស្ស៊ីសម្រាប់អាវុធប្រភេទសាមាត់នេះដោយសារតែរយៈចម្ងាយវាវែងគឺគេយល់ឃើញថាបើសិនជារុស្ស៊ីកំពុងធ្វើសង្គ្រាមនឹងអ៊ុយក្រែននេះគឺរុស្ស៊ីនឹងមិនប្រើប្រាស់អាវុធប្រភេទនេះនាំតែខាត់បងការចំណាយនោះទេគោលដៅនៅក្នុងការបង្ហោះតេស្តរបស់វានេះគឺជាការគម្រាមកំហែងទៅលើសម្ព័ន្ធមិត្តឬដៃគូរបស់អ៊ុយក្រែនទាំងឡាយជាពិសេសគឺសហរដ្ឋអាមេរិកឬចក្រភពអង់គ្លេសនិងបណ្ដាប្រទេសអឺរ៉ុបមួយចំនួនទៀតដែលកំពុងតែជួយអ៊ុយក្រែននោះតែម្ដងសម្រាប់ក្រុងគៀវការប្រើប្រាស់នៅក្បាលគ្រាប់នុយក្លេអ៊ែរគឺពួកគេបានទទួលរងនៅក្នុងពេលថ្មីថ្មីនេះដែលនៅថ្ងៃប្រហ័សមានក្បាលគ្រាប់នុយក្លេអ៊ែរមួយដែលបាញ់ចេញពីមីស៊ីលគ្រោះមួយរបស់រុស្ស៊ីគឺត្រូវបានបាញ់ទម្លាក់ដោយក្រុមកងទ័ពជើងគោករបស់អ៊ុយក្រែនអ៊ុយក្រែនពិនិត្យពិច័យនិងរកឃើញថាវាគឺជាមីស៊ីលគ្រោះ H-55 ដែលបំពាក់ជាមួយនឹងក្បាលគ្រាប់នុយក្លេអ៊ែរដែលពុំមានសារធាតុផ្ទុះការនេះវាកើតឡើងក្នុងកំឡុង3ថ្ងៃចុងក្រោយនេះដែលរុស្ស៊ីបានបើកការវាយប្រហារនៅមីស៊ីលរាប់សិបគ្រាប់មកកាន់ក្រុងគៀវសារជាថ្មីនៅក្នុងកំឡុងពេលដែលលោកប្រធានាធិបតីអ៊ុយក្រែនសេឡែនស្គីបានទាមទារឲ្យបញ្ចប់សង្គ្រាមនេះផងដែរក៏ប៉ុន្តែរុស្ស៊ីត្រូវតែគោរពលក្ខខណ្ឌរបស់អ៊ុយក្រែនទាំងអស់ដែលលក្ខខណ្ឌនោះរួមមានសំខាន់គឺការដកកងទ័ពចេញពីទឹកដីអ៊ុយក្រែនដែលទទួលស្គាល់ដោយច្បាប់អន្តរជាតិការសងជំងឺចិត្តរបស់អ៊ុយក្រែននិងការរក្សាសន្តិសុខស្បៀងពិភពលោក